តោះសួស្តីបងប្អូនណាថ្ងៃនេះបានម៉ូតូធ្វើពីជាងមកមួយទៀតហើយតាក់ទងជាមួយនឹងប្រព័ន្ធ Smart Key ណានេះអញ្ចឹងអានេះគឺគាត់យកមកឲ្យយើងជួយមើលឲ្យណាដោយសារតែគាត់អត់សូវប៉ិនប្រសពខាង Smart Key អញ្ចឹងគាត់ថាគាត់បើកសោបៃតងហើយប៉ុន្តែអុកទៅគឺស្ងាត់ឆឹងណាអុកទៅគឺស្ងាត់ឆឹងអញ្ចឹងវិធីត្រួតពិនិត្យណាទី1គឺបងប្អូនត្រូវត្រួតពិនិត្យមើលថាកូនតេឡេរបស់យើងបានបើកពណ៌បៃតងនៅមុនពេលយើងអុកណាអញ្ចឹងនេះគឺយើងបើកពណ៌បៃតងហើយតែអុកទៅអត់មានអីទាំងអស់ណាអញ្ចឹងពេលនេះគឺយើងត្រូវតែពិនិត្យមើលភ្លើងចូលទៅកាន់ SCU ដោយសារតែ SCU ពេលនេះគឺអត់មានភ្លើងទេណាព្រោះយើងអុកទៅគឺវាអត់ដំណើរការបានន័យថាយើងសន្និដ្ឋានថាវាអត់មានភ្លើងអញ្ចឹងវិធីត្រួតពិនិត្យងាយស្រួលបំផុតគឺយើងចុចរោមម៉ូតូណាពេលយើងចុចរោមម៉ូតូជាទូទៅបើសិនជា SCU វាមានភ្លើងព្រោះភ្លើង SCU វាត្រាំ24ម៉ោងលើ24ម៉ោងណាអញ្ចឹងយើងចុចរោមម៉ូតូសិនណាជំហានដំបូងយើងរោមម៉ូតូយើងចុចរោមម៉ូតូអត់មានឃើញ alert ភ្លើងសញ្ញាមកទេហើយអត់លឺសារ៉ែនទេណាអញ្ចឹងបញ្ជាក់បានថា SCU នេះគឺអត់ទាន់មានភ្លើងហើយអញ្ចឹងអីដែលយើងត្រួតពិនិត្យគឺយើងត្រួតពិនិត្យទៅលើ fusible វាណាអញ្ចឹងជាដំបូងគឺបងប្អូនបើកបើកប្រអប់ fusible បងប្អូនស្វែងរក fusible backup ណានេះហេនេះហេ7អំពែ backup ណានេះ backup ហ្នឹងគឺភ្លើងទៅចិញ្ចឹមបតណាយើងពីក្រោមឡើងលើនេះវាស់វាស់យើងមើលបូកគឺចនេះ fusible ណាអឺនេះ7ហ្នឹង7.5ហ្នឹងមានភ្លើងណាOK អញ្ចឹងទាំងសងខាងមានណាអញ្ចឹងទាំងសងខាងមានខ្ញុំបងប្អូនថាភ្លើងវាចូលទៅដល់ fusible ហើយអញ្ចឹងជំហានដំបូងគឺបងប្អូនត្រូវតែដោះបតកន្លែងនេះមើលណាភ្លើងមានចូលទៅដល់បតនៅជួនកាលខ្លះវាអាចដាច់ខ្សែកន្លែងណាមួយណាបើសិនជាបងប្អូនអត់ដឹងជើងគឺខ្ញុំឲ្យមើលផ្សាក្រាមណានេះនេះផ្សាក្រាមជាអក្សរខ្មែរបងប្អូនត្រូវការអីប្រាប់ខ្ញុំខ្ញុំ send ឲ្យមើលណាអត់ជាបញ្ហាទេណាអានេះគឺជាប្រភេទផ្សាក្រាមរបស់ខ្ញុំធ្វើខ្លួនឯងណានេះបងប្អូនចាប់ប្រើមើលពីអាគុយណាពីអាគុយគឺវាឆ្លងកាត់ fusible backup នេះ backup ខាងលើណា backup 7.5នេះណាវាឆ្លងកាត់ fusible backup ហ្នឹងគឺវាចូលទៅកាន់កុងទ័រណាចូលទៅកាន់កុងទ័រហើយចូលទៅកាន់ SCU ណានេះចូលទៅកាន់ជើងទីនេះចូលទៅកាន់ជើងទី A1 ណា A1 របស់ SCU នេះណាអញ្ចឹងភ្លើងភ្លើងចិញ្ចឹមណា A1 ហើយបើចង់ដឹង A1 នៅណាគឺយើងអស់ចុះមកក្រោមនេះណាយើងមើលចូលដូចមក A1 ពណ៌ក្រហមណាអញ្ចឹងទី1យើងត្រូវពិនិត្យមើលភ្លើងចូលទៅក្នុងបតនៅណាមើលបើពិនិត្យមើលភ្លើងចូលទៅកាន់បតនៅដោះបតចេញមកក៏បានដែរ OK ចាក់មកចូលចូលកន្លែងនេះមកអឺយើងត្រូវត្រួតពិនិត្យមើលណាចាក់អត់ទេចាក់ខាងនេះអឺហ្នឹងអឺចានេះគឺភ្លើងចិញ្ចឹមអាចន្ទត្រៃហើយ OK មានមាននេះចាប់5យើងរោម៉ាស់ណាបងប្អូនណាម៉ាស់នេះម៉ាស់គឺដូចខ្ញុំប្រាប់អញ្ចឹងគឺអឺ GND ណា GND គឺជាម៉ាស់ជើងទី3ណាជើងទី3របស់ SCU មួយនេះណានេះ21បកគោណាជើងទី3អញ្ចឹងគៀបទៅខាងបូកវិញណាដើម្បីរកម៉ាស់ងំមកហ្នឹង OK OK អញ្ចឹងភ្លើងមានម៉ាស់មានណាអញ្ចឹងភ្លើងមានម៉ាស់មានអញ្ចឹងពេលយើងចុចតេឡេគឺវាអត់ដំណើរការសញ្ញោបានន័យថាទី1កូនតេឡេនឹងមានបញ្ហាទី2បតមានបញ្ហាណាប៉ុន្តែបើសិនជាបងប្អូនចង់ពិនិត្យមើលប៊ូតុងអុកម៉ាស់មានអុកទៅដល់អឺ SCU នៅគឺយើងអាចមើលបានណានេះប៊ូតុងអុកម៉ាស់វាគឺវាយកពីជើងទី3ចូលទៅកាន់កុងតាក់អុកម៉ាស់នៅខាងក្នុងដុំសោណានេះអានេះហៅដុំសោ Smart Key ណាចុះវាយកម៉ាស់ពីជើងទី3ចូលទៅកាន់កុងតាក់ដុំសោពេលយើងអុកទៅវានឹងភ្ជាប់ម៉ាស់ពីជើងទី3ចូលទៅកាន់ជើងទី6របស់ SCU ណាជើងទី6នៅណាអញ្ចឹងយើងមើលមកនេះជើងទី6ណាអញ្ចឹងពេលយើងអុកមានម៉ាស់មកអត់ជើងទី6រាប់មក3 4 5 6 OK អញ្ចឹងយើងធ្វើមួយមួយតាមផ្សាក្រាមណាបងប្អូនណា OK អញ្ចឹងខ្ញុំអុកមើល OK ណានេះ OK បើន័យថាអុកគឺម៉ាស់មកហើយណាអញ្ចឹង SCU មួយនេះគឺខ្ញុំសង្ស័យថាវាខូចបាត់ទៅហើយហេតុអីក៏ក៏សង្ស័យថាវាខូចណាមកដោតចូលមកជាទូទៅបើសិនជាបងប្អូនវាស់ឃើញម៉ាស់មានភ្លើងមានវិធីមួយទៀតចង់ដឹងថាកូនតេឡេនឹងខូចឬមួយក៏បតនេះខូចគឺទី1គឺយើងត្រូវមានលេខកូដនៅលើបតោងណាបានន័យថាលេខកូដជំនួសឲ្យកូនសោដែលជាបតោង key ID របស់វាហ្នឹងទី2បើអត់មានទេគឺយើងប្រើម៉ាស៊ីនដើម្បីអានលេខសោនឹងចេញមកណាមិនបាច់អានចេញពីបតយើងអានលេខសោដែលកំពុងប្រើប្រាស់ចេញមករាល់ថ្ងៃពេលយើងអានលេខសោបានយើងនឹងធ្វើការអុកណាបានន័យថាអុក បញ្ចូលលេខជិះបណ្ដោះអាសន្នបើសិនជាករណីថាយើងមានលេខរបស់កូនសោនេះយើងមានហើយយើងនឹងប្រើប្រាស់មុខងារអុកជិះបណ្ដោះអាសន្នយើងពេលយើងប្រើប្រាស់មុខងារអុកជិះបណ្ដោះអាសន្នពេលយើងអុកបញ្ចូលលេខហ្នឹងទៅកលឹះបើកកាច់មកម៉ូទ័របូមសាំងធនាគារទាំងអស់បានន័យថាកំហុសកូនតេលេណាប៉ុន្តែបើសិនជាយើងមានលេខកូដនឹងហើយបានន័យថាបើសិនជាបាត់បតោងដូចចេះខ្ញុំអាចនឹងប្រើម៉ាស៊ីនរបស់ខ្ញុំដើម្បីអានយកលេខ key នឹងចេញមកណាព្រោះហើយខ្ញុំធ្វើការអុកពេលយើងអុកចូលដូចយើងអុកលេខកូដដូចយើងយកតេលេថ្មីមកជំនួសវាអញ្ចឹងពេលយើងអុកលេខកូដទៅ SCU វាដំណើរការទាំងអស់បានន័យថាខូចកូនតេលេបើសិនជាអុកទៅហើយ SCU អត់ដំណើរការបានន័យថាកំហុសមកពី board ណាអញ្ចឹងតាក់ទងមួយម៉ូតូនេះហេតុអីក៏ខ្ញុំសន្និដ្ឋានថាខូច board ណាដោយសារតែខ្ញុំអុកណាជាទូទៅគឺយើងអុកចេះយើងអុកឲ្យជាប់ចេះដើម្បីយើងជិះបដាសន្នយើងអុកឲ្យជាប់អញ្ចឹងគឺភ្លើងរូបសោនៅលើកុងទ័រនេះគឺវារហូតលោតប៉ុន្តែសម្រាប់ SCU មួយនេះគឺវាអត់លោតទេណានេះហេយើងអាចអុកមើលសិនគេក៏បានណានេះហេអុកគឺអត់លោតទេយ៉ាងបានន័យថា SCU មួយនេះគឺមានបញ្ហាណាជាមួយខ្ញុំអុកម៉ូតូខាងក្រៅដែលដូចជាមាន PCX មួយដែរណាខ្ញុំអុកឲ្យមើលនេះយើងខ្ជិលច្រឡងសោថ្មីបងប្អូនណាគឺយើងអាចប្រើប្រាស់លេខកូដសោរបស់យើងហ្នឹងយើងអុកសាកលបងបដអសន្នណាឥឡូវខ្ញុំអុកចូលយ៉ាណាហើយចាំមើលរូបសោនេះអុកចូលឲ្យជាប់ប្រហែលជា5 second នេះភ្លើងវាលោតហើយហ៎លោតចាប់តាមយើងអុកមួយមកហើយយើងបញ្ចូលលេខមកគឺបើសិនជាយើងបញ្ចូលលេខកូនតេលេរបស់យើងទៅបញ្ចូលទៅក្នុងហ្នឹងបានគ្រប់ចំនួនទាំងអស់វាឲ្យយើងបើកកលឹះកាច់មកម៉ូទ័របូមសាំងដើរអាហ្នឹងបានន័យថាអឺកូនតេលេរបស់យើងខូចហើយណាតែសម្រាប់ករណីម៉ូតូមួយនេះគឺយើងអុកឲ្យជាប់គឺវាអត់លោតរូបសោទេអញ្ចឹងបានន័យថាវាខូចហើយដោយសារតែប៊ូតុងអុករបស់យើងអុកទៅម៉ាស់វាទៅដល់ SCU ហើយណាអញ្ចឹងករណីមួយនេះគឺអឺ board របស់វាខូចហើយណាយើងយើងធ្វើការផ្លាស់ប្ដូរ board ថ្មីពេលយើងផ្លាស់ប្ដូរ board ថ្មីយើងត្រូវការ renew SMID ចោលជាការស្រេចណាអានេះគឺជាប្រព័ន្ធមើលណាអញ្ចឹងបងប្អូនគ្នាយើងណាសម្រាប់ផ្សារក្រាមចាំខ្ញុំតម្លាក់ចូលទៅកាន់ក្រុមឲ្យ sale យកទៅប្រើទៅបងប្អូនណានេះOK នេះអញ្ចឹងម៉ូតូនេះចាំតែម្ចាស់តម្លាក់លុយមកទេគឺយើងធ្វើណាព្រោះព្រោះអីដោយសារ board នេះគឺវាថ្លៃណានេះហើយសម្រាប់បងប្អូនសួរថាបើសិនជាយក board របស់ Scoopy 21បកគោដាក់ដេញចូលប្រើបានអត់ប្រើបានដូចគ្នាណាដោយសារថាអឺឲ្យតែ SCU ណា21បកគោគឺដាក់ត្រូវទាំងអស់ណាពណ៌ខ្សែអត់សំខាន់ទេសំខាន់គឺជើងផ្សាក្រាមរបស់វាគឺដូចតែគ្នាទេណាព្រោះ board នេះថ្លៃយើងយក board Scoopy យកមកដាក់គឺធូរថ្លៃប្រើបានដូចគ្នាណា